យ៉ាងហោចណាស់មនុស្សប្រមាណអ្នកបានស្លាប់និងបួនអ្នកផ្សេងទៀតបានបាត់ខ្លួនដោយសារភ្លៀងធ្លាក់ខ្លាំងបានដាល់មកពីជួរបង្កកទឹកជំនន់ភ្លៀងៗនៅក្នុងប្រទេសក្រេតទុរគីនិងប៊ុលការីកាហ្វេ Alibraun 5 in 1រួមសំដោយតង់កាន់ Allee និង Jensen បំបត្តិភាពຫນួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាយផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី យ៉ាងហោចណាស់មនុស្ស5នាក់បានស្លាប់ដោយសារភ្លៀងធ្លាក់ខ្លាំងបង្កតឹកជំនន់ភ្លៀងៗនៅក្នុងប្រទេសក្រទទួរគីនិងប៊ុលការីដែលក្នុងនោះរមតាំងមនុស្ស2នាក់ដែលត្រូវបានទឹកនាំទៅនៅពេលដែលទឹកជំនន់បានហូកាត់គ្នានៅបោះជំរំមួយនៅក្នុងខេតភៀកពីយ៉ារបស់ប្រទេសទួរគីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទួរគីលោក Ali Yerlikaya បាននិយាយនៅលើបណ្ដាញសង្គម Twitter របស់លោកទៅកាន់អังกฤษថា ជាចំនួនបានកាត់ឡើងភ្លាមៗនឹងបានបោកបក់មកលើកាន់ឡើងបោះតង់វិស្ម័យការមួយកាន់ឡើងក្នុងខេត្តកាតក្លេរីលីនៅចិត្តព្រំដែនប្រទេសប៊ុលកេរីនិងប្រទេសក្រើតខណៈដែលមានអ្នកសម្្រោលលំហែកាយចំនួន12អ្នកស្នាក់នៅ លោកបានបន្តថាក្រុមជួយសង្គ្រោះបានរកឃើញសាកសពចំនួន2នាក់និងជួយសង្គ្រោះមនុស្សបានចំនួន6នាក់ហើយបានតរឹកខំប្រឹងប្រែងស្វែងរកអ្នកបាត់ខ្លួនបុគ្គលបន្ទាប់ទៀតកាសែតជំរុជារបស់ប្រទេសទួរគីបានរាយការណ៍ថានៅទីក្រុង Istanbul ដែលជាទីក្រុងដ៏ធំបំផុតរបស់ប្រទេសទួរគីក៏មានភ្លៀងធ្លាក់ខ្លាំងបណ្ដាលឲ្យលិចផ្លូវនិងផ្ទះជាច្រើននៅក្នុងសង្កាត់យ៉ាងហោចណាស់ចំនួន2ដោយបានបាត់ស្ថានីយ៍រថភ្លើងក្រមដីមួយចំនួននិងជួបមនុស្សនៅក្នុងបណ្ដាល័យផងដែរអភិបាលក្រុង Istanbul លោក Davut Gül បាន ទីយានៅលើប្រព័ន្ធសង្គមថាអញ្ញាតធបានផ្តល់កន្លែងស្នាក់នៅតាមទីស្ថិរណាកសម្រាប់អ្នកដែលរងផលប៉ះពាល់ដោយទឹកជំនន់ទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយអាហ្វាតរបស់ប្រទេសទួរគីបានជួយការពីជុសភ្លៀងបន្តបន្ទាប់សម្រាប់ភ្នាក់ងារខ្នងเล็กនិងភ្នាក់ងាររដីនៅក្នុងប្រទេសហើយបានប្រមានពីគ្រោះថ្នាក់ដែលបង្កដោយទឹកជំនន់ភ្លៀងៗក៏ដូចជាបាតុភូតរន្ទះនិងខ្យល់បក់ខ្លាំងជាដើមអ្នកនាងសូរ៉ាប៊ីត្រុតូមីស្លឹមកម្ពុជា